រយៈពេល3ថ្ងៃសរុបជាថវិកា10លានរៀល ចានេះខ្ញុំសូមបន្តទៅទូគូទី46ទូគូទី46ខ្សែទឹកខាងក្នុងមានឈ្មោះថាច័ន្ទវង្សាមហាសែនតិចជាទូករបស់រាជធានីភ្នំពេញពាក់ស្លាកលេខ232ចំណែកឯទូកខ្សែទឹកខាងក្រៅមានឈ្មោះថាមហាគ្រុឌមហាគ្រុឌដែលជាទូកអញ្ជើញមកពីខេត្តត្បូងឃ្មុំពាក់ផ្លាកលេខ225ចាឥឡូវនេះមកដល់កងពាន់ទី2នេះទូកខ្សែទឹកខាងក្រៅកំពុងតែនាំមុខហើយចានាំមុខបន្តិចម្ដងបន្តិចម្ដងហើយចាឯកសន្តានរបស់គាត់គឺមានពណ៌បៃតងមួកពណ៌សចាមហាគ្រុឌមហាគ្រុឌគឺជាទូកដែលជើញមកពីខេត្តត្បូងឃ្មុំចាចាចំណែកឯទូកខ្សែទឹកខាងក្នុងច័ន្ទវង្សាមហាសែនតិចរបស់រាជធានីភ្នំពេញចាគួរឲ្យសោកស្ដាយដោយសារខ្សែទឹកខាងក្រៅគាត់លឿនមែនតែនហើយហើយឥឡូវនេះគាត់បានមកដល់ទីប្រថហើយលោកយីសំអាតនិងលោកស្រីអ៊ុនយូអេងរស់នៅប្រទេសកាណាដាបានឧបត្ថម្ភ